ខ្ញុំបកការណាកើតឆ្នាំម្សាញ់ថ្ងៃ9កើតខែកដិកប្រាំគូព្រេងនោះជានៅឆ្ងាយប៉ុន្តែនោះជានៅចិត្តបង្កើយញញឹមទឹកភ្នែកសັບតាគាប្រស្នាកុំអោយបញ្ហាដ៏តូចមួយណាមកបញ្ចប់ក្តីស្រមៃដ៏ធំរបស់កូនគឺយើងត្រូវតែពុះពីគ្រប់បែបយ៉ាងមិនបែកអរគុណច្រើនទេតែខ្ញុំអត់មានកន្លែងដាក់ទេមកតែផ្ទះទៅគឺដឹងហើយផ្ទះតូចនេះសុខចិត្តអត់ចង្អៀតចុះផ្ទះតែកុំអោយចង្អៀតចិត្តសូរិយាគឺជាអ្នកជួយសង្គ្រោះជីវិតខ្ញុំមិនអោយខ្ញុំអរគុណមិនកាទៅរឿងកូនពូកេងកងតែជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ខុងមី HD TV រៀងរាល់ថ្ងៃច័ន្ទអង្គារពុធវេលាម៉ោង8ដល់ម៉ោង9យប់និងរះស្មីខុងមី HD TV វេលាម៉ោង12ដល់ម៉ោង13ថ្ងៃត្រង់